ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម អាចមានមនុស្សប្រមាណ5000នាក់ហើយបានចាក់ចេញពីដីចំការរបស់លោកខឹមវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅស្រុកបន្ទាយស្រីលោកខឹមភីដងអភិបាលស្រុកបន្ទាយស្រីបានបញ្ជាក់ថាមនុស្សប្រមាណ5000នាក់បានចាក់ចេញពីដីចំការនៅជើងភ្នំគូលែនរបស់លោកខឹមវិស្នានិងនៅសេសសល់ប្រមាណ10000នាក់ទៀតលោកប្រាប់ថាថ្ងៃនេះ ពោះយាមខាងមុខដីចំការទាំងពីរកន្លែងរបស់លោកខឹមវិស្នាបានរុះរើឲ្យហើយពួកគេព្រមព្រៀងឲ្យពលរដ្ឋរំសាយការជួបជុំនៅត្រឹមថ្ងៃទី 5 ខែកញ្ញាបន្ថែមពីនោះអាជ្ញាធរក៏បានចែកខិត្តប័ណ្ណផ្សព្វផ្សាយដល់ពលរដ្ឋក្នុងរួងទាំងនោះផងដែរអ្វីជាការកាត់សម្គាល់របស់លោកអភិបាលស្រុកបន្ទាយស្រី អ្នកដែលបន្តចាក់ចេញពីដីចំការរបស់លោកខឹមវិស្នាគឺចម្រុះគ្នាគឺចេញជាលក្ខណៈគ្រួសារមនុស្សជំទង់ក្មេងនិងមនុស្សចាស់ចំណែកមនុស្សចាស់និងកូនក្មេងមានសភាពហត់នឿយអស់កម្លាំងដែលតាមការសន្និដ្ឋានពួកគេអាចឆ្លងជំងឺតក់គ្នាដោយសារការរស់នៅជុំគ្នាខ្វះអនាម័យនិងគេមិនបានគ្រប់គ្រាន់ជាដើមព្រោះទីតាំងតូចចង្អៀត សូមបញ្ជាក់ថាការរំសាយបានធ្វើឡើងក្រោយមនុស្ស6នាក់បានសារភាពកំហុសនិងទទួលស្គាល់ពីការគៀមមនុស្សទៅទីនោះពួកគេក៏បានចូលរួមសហការបញ្ឈប់និងរំសាយការជួបជុំនេះផងដែរសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានប្រកាស មិនទោះបីអ្វីនោះឡើយលើការប្រមូលផ្តុំនេះបើមានចលនាព្រមរំសាយការជួបជុំតាមការចង់បានរបស់អាជ្ញាធរសម្តេចតេជោបានណែនាំអាជ្ញាធរត្រៀមបម្រុងនិងស្បៀងបាត់ពលរដ្ឋទៅលំនៅឋានពួកគេវិញផងដែរបើពួកគេមិនមានមធ្យោបាយត្រឡប់ទៅវិញទីនោះបាទ ហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា